ជំរាបសួរសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះពួកយើងនាំគ្នាទៅស្ទូចត្រីចាត្រីនៅទីនោះពីដើមមិញសបូរមែនតើនៅពេលនេះខ្ញុំស្ទូចអត់សូវបានតែនៅកន្លែងហ្នឹងហើយទេសភាពនៅជុំវិញហ្នឹងគឺតែស្អាតមែនតើអញ្ចឹងអ្វីដែលខ្ញុំថតជូនអ្នកទាំងអស់គ្នាមើលនេះគឺការធ្វើដំណើរទៅស្ទូចត្រីចាបន្តិចទៀតទស្សនាវីដេអូនៅទាំងអស់គ្នានឹងឃើញពួកយើងយកត្រីហ្នឹងទៅធ្វើញ៉ាំនៅក្នុងពេលថ្ងៃតែមួយចាអរគុណច្រើនជួបគ្នាបន្តិចទៀតខ្ញុំនឹងបង្ហាញអ្វីៗឲ្យអ្នកទាំងអស់គ្នាបានចូលរួមជាមួយនឹងសើចសប្បាយទាំងអស់គ្នាចាអរគុណច្រើនជម្រាបលាឥឡូវនេះចុកស្រុកខ្មែរឥឡូវខ្ញុំមករកទិញលុយនៅ Walmart អ្នកទាំងអស់គ្នាដើម្បីយកទៅស្ទូចត្រីទិញគាត់ថាគេទិញកោះមន់ក៏បានឆ្លៅមន់ក៏បានយកទៅស្ទូចធ្វើលុយត្រីឆ្លាំងនឹងចាអញ្ចឹងតិចខ្ញុំចូលទៅរកមើលមានអីខ្លះចានៅ Walmart ហ្នឹងគឺថា24ម៉ោងហ្នឹងមនុស្សចឹងចូលអត់លហើយគេក៏ត្រោតតែស្ទូចមួយផងសិនហើយខ្ញុំបាក់ស្ទូចចាអូយមើលចុះប្លាយប្លុកគេគឺថាធូរថ្លៃមែនតើអាលឹកមួយតែ5រៀលជាងហើយប៉មមកផោនក្រោម2ដុល្លារមើលពោតតែពោតស្រស់ស្រស់គេលក់ប្រហែលHow much is it? Is it 50 cent? Oh yeah, 50 cent an ear is a good deal. Yes, 50 cent at the offer here, 50 cent.ហើយខ្ញុំក្រដាស់មកត្រួសឲ្យមើលណាព្រោះឯងខ្ញុំអត់មានពេលថតអានេះអានោះឲ្យមើលនេះជាផ្សារអាមេរិកអ្នកទាំងអស់គ្នាហៅថា Super Walmart មានអ្វីក៏មានដែរតែខ្ញុំថាអ្វីក៏មានហ្នឹងគឺថានិយាយទៅឲ្យតែពីថាគ្រឿងក្រៅពីមហោបរហូតដល់សម្លៀកបំពាក់ហើយនឹងប្រេងធ្វើឡានធ្វើអីបន្លែដាំក្រោយផ្ទះស្អីក៏មានចាគឺថាមានសពអត់ខ្វះព្រោះអីគេចង់ឲ្យយើងអឺដូចថាចូលមកមិនបាច់ទៅផ្សារណាទៀតណានៅផ្សារនេះមានទាំងអស់លក្ខណៈអញ្ចឹងចាចង់បានអីក៏មាននឹងទាំងអស់គេអត់ចង់ឲ្យយើងអឺដើរទៅពីកន្លែងហើយនុយនេះនុយយើងយកទៅស្ទូចត្រីអ្នកទាំងអស់គ្នាមើលទៅផែមិនចំណេញទេព្រោះអីស្រឹមនេះវាថ្លៃយោប៉ុន្តែខ្ញុំមាននៅផ្ទះខ្លះហើយឥឡូវខ្ញុំមករនុយគេហៅថាផ្លើមួននៅទីណាផ្លើមួនអ្នកទាំងអស់គ្នាផ្លើមួនចាអ្នកសាច់ជ្រូកគ្រប់ប្រភេទសាច់ជ្រូកចិញ្ច្រាំថោកអ្នកទាំងអស់គ្នាអូយនេះ chicken liver ណា just chicken liverOh, here it is. នេះ chicken liver. ចានេះថ្លើមមាន់ហ្នឹងណាអ្នកអូននោះអានេះ gizzard. គេដាក់ gizzard ហ្នឹងមានន័យថាកោះមាន់ណា So ខ្ញុំត្រូវការថ្លើមមាន់ So what's how much look like? ដាក់នៅណាទៅ ដល់ណាសួរគេអានេះមានតែកោះមាន់អូនេះគេដាក់ផ្លាកចានេះយើងត្រូវការ chicken liver ហើយនឹង gizzard ហ្នឹងឃើញគេថាយកពីយ៉ាងចាំយកទៅពីកំប៉ុងហ្នឹងកំប៉ុងដាក់សិនចា
ាននេះហើយជាលុយត្រីឆ្លាំងចាអ្នកនរគ្នាឥឡូវខ្ញុំបានហើយអញ្ចឹងខ្ញុំមកប្រាប់ហ្នឹងគឺមានតែប៉ុណ្្នឹងឯងហើយទៅខ្ញុំនឹងទៅរត់ទិញដងសន្ទូចអាទិត្យមុនខ្ញុំស៊ុយទុយលែងបាក់ដងសន្ទូចមួយបាត់ហើយឥឡូវខ្ញុំទៅរត់ទិញដងសន្ទូចសិនចាថ្ងៃនេះខ្ញុំថាខ្ញុំមកស៊ុយត្រីឯងប៉ុន្តែដើរមកមិនហើយមកគីប្លាយផផអួយល្អមែនតើចិនដាឯងទៅទីនោះស្រីធំហើយអូនសម្លាញ់អើយឥឡូវផផវាទុំហើយអាខ្លាវាទុំហើយអូខេនេះអូយញ៉ាំមិញឆ្ងាញ់ដល់ហើយអូ my god អូ my god នេះដល់រដូវផ្លែផផហើយអ្នកនរនេះអូ my god this is so much fun ថាមកស្ទួយត្រីឥឡូវបានផ្លែផផញ៉ាំអូអានេះខ្ចីបងនេះនៅខ្ចីមែនណាអោទុំហើយចឹងអាមួយនេះអត់តន់ហ៎នេះអាមិនចកោមនេះអត់តន់ទុំហ៎អូ my goodness ហ៎ Dang I'm so happy កំពុងតែឃ្លានផង I'm so happy I'm so hungry Wow ឥឡូវនេះខ្ញុំថាមកស្ទូចត្រីហើយចៃដនអីមនុស្សអមទូកឡើងពេញនឹងបងឃើញមាត់ត្រីភលភលនៅកន្លែងនេះមកអមទូកឆ្វេងឆ្វាយទៅក៏ត្រីរត់អស់លេងអត់មានត្រីអីស៊ីសោះឥឡូវនឹងត្រីរត់ពួនអស់ហើយស្ទូចអត់បានទេអ្នកទាំងអស់គ្នាអើយព្រួយធាតអាកាសល្អមនុស្សអមអមទូកច្រើនពេកណាអញ្ចឹងដាក់ទៅអត់មានឃើញត្រីអីមកស៊ីទេណាអង្គអមមកពីខាងណាអីខាងណាឈរក៏មានអាចៅក៏មានយ៉ាមួយ is the plane I hear the noise but I don't see it already pass កន្លែងនេះបងពេលយើងជិះកប៉ាល់ហោះទៅវាបើកកាត់នេះហ៎បងកាត់អបធម្ម river នឹងមើលពីលើមកឃើញថ្មមនុស្សអមទូកច្រើនមែនតើអ្នកទាំងអស់គ្នាថ្ងៃនេះណាទូថាយើងមកស្ទូចត្រីមកថ្ងៃនេះដោយអត់មានសង្ឃឹមទេពីដើមឯងលើកដោយថាស្ទូចបានច្រើនមែនតើយកអត់អស់ហ្មងណានោះគេទៅផ្ទះវិញមកវាស្ទូចឡើងបានលោកកណោះក៏គេឈរចៅអញ្ចឹងទឹកវានឹងល្អអត់រលកអ្នកទាំងអស់គ្នាអញ្ចឹងទៅធាតអាកាសក៏ត្រជាក់ល្អមកគេអុំទូកជីកថាគិតបាល់ហ្នឹងអញ្ចឹងយើងប្រចៅក្នុងជួយខាងស្ដាំទៅហើយទៅគេចងជើងកជើងគេនៅអាបាត់ហ្នឹងជាសេនទេសតែយើងអស់បាល់ហ្នឹងទៅយើងបាត់យើងនៅជាមួយហើយទៅក៏យើងឡើងជីកមកវិញមកហើយបាននិយាយទេសភាពវិញណាស្អាតអស្ចារ្យព្រៃព្រឹក្សាភ្នំក៏សត្វមានភ្នំឯងមើលទៅដូចវាដូចនៅក្រោមភ្នំអញ្ចឹងមែនណាហើយទៅមេឃក៏ស្រឡះល្អមិនឯងបងអស់សង្ឃឹមណាមើលទៅគ្មានបានត្រីទេណាតែចាំទូចមកស្ទូចឲ្យពួកខ្ញុំមិនចេះស្ទូចទេស្ទូច
កែមែនតើក៏ដាក់ស្ទូចក្នុងទឹកក៏វាស៊ីដែរបាត់នុយដូចគ្នាសោះហ្នឹងHuh? Yeah, I did see that. Is that I get it from Balania? វាពងរត្រីហ៎បងអូ no wool catfish is not biting តែសត្វនឹងវាមើលឃើញអីហ៎បងមកវិញនំផលបេះផៅផៅល្អជាងឯណាផ្លាមរកឃើញអូយកាន់អីច្រើនម៉េះបងចូលឲ្យផ្លាដើរតាមនោះហើយកាត់មកនេះវិញកុំមកតាមថ្មធ្វើឲ្យរកដាក់វិញ come this way ផ្លាតាមនេះដើរមកតាមនេះថ្មច្រើនខ្ញុំកូននាំចៅមកហើយនោះហ៎អូពួកយើងម្នាក់ស្ទូចត្រីហ្នឹងអ្នកបងប្អូនអាចស្ទូចត្រីដាក់ស្ទូចឡើងយូរហើយនៅត្រីអត់ស៊ីទៀតតែបើទូចមកក៏ដាក់បោះភ្លុងទៅមកស្ទូចត្រីមកស៊ីស្ទូចគាត់ដូចគាត់ឆ្វាក់ហ្មងរឿងចាប់ត្រីឲ្យយើងនេះឈរឡើងខ្មៅមកប៉ែអត់ទាន់មានត្រីអីវាមកស៊ីទៀតណាអូបងឥឡូវអាសត្វហ្នឹងមកឡើងមកគូលោកជិះមើលឃើញផល្លាផ្អើលហើយណោះប្រាប់ផល្លាបងអូមកជីអត់មើលបងមើលផល្លានាំកូននាំចៅមកស៊ីត្រីដែរណោះ
មើលអាសត្វថ្មាត2នោះវាអត់ទាន់ឃើញផលាដើមមកទេអូត្រីដេកលក់ហើយស្មាល់នេះហ៎មានត្រីណាវាមកស៊ីសន្ទុខខ្ញុំសោះសងសាយត្រីដេកលក់ហើយបងហ៎Let me check my fishing line, see if I caught any. Finally, Paula make it here. Con chào cái bay buồn nè màu anh nữa. It's very difficult to go through here. That's why when you caught a lot of fish, it's hard to take the fish up back to your car because you got to go through all of this obstacle. So I haven't caught any. I've not caught any fish. I see a lot of fish swimming here and there, but cannot catch any of them. I'm thirsty. Okay, ទៅមើលស្រីស្អាតមកដល់ហើយនោះនាំកូនចៅមកឡើយមកតបអាយុអុយបិទដួលយ៉ាកន្លែងនេះពិបាកអញ្ចឹងឃើញលើកមុនខ្ញុំស្ទូចត្រីទៅពិបាកយកទៅមែនតើណាបានបានហើយបងអត់បានផងអញ្ចឹង I'm sorry I can't catch anything វាក្តៅទៅវាអត់ទាន់ស៊ីទាំងនេះទេយីអត់តែខ្ញុំមកស្ទូចត្រីដល់ក៏អត់បានហ្មង Yeah me too ចាក់សង្ឃឹមលើទូចនេះកាលណាទូចមកទេទូចដាក់វត្តហ្មងយើងអង្គុយចាំតែលើកយកទៅផ្ទះវិញ Ah you make it hereYou want to eat or drink something? Don't eat just it, right? Yeah. អូនេះមើលថ្មាត់ខ្មៅអត់ដែរបានឃើញ close up ដោយថ្នាក់នេះទេ Oh, here you go. មកផាត់ទៅហើយចង់រួច Go on. មើលទីនេះសត្វថ្មអ្នកទាំងអស់គ្នាអញ្ចឹងបានសទូចនីមួយនីមួយដែលខ្ញុំបាក់បោះចូលទៅក្នុងទឹកគឺថាជាប់ចាគឺថាសត្វនីមួយនីមួយនោះគឺតែជាប់ថ្មហ្មងបោះមកជាប់ហើយទៅបើវាមិនដើមថ្មទេឬក៏វាជាដើមឈើអញ្ចឹងណាហើយទៅខ្ញុំនៅទីនេះខ្ញុំឈរក្លែកមើលទៅដើមឈើសត្វតខ្សែសត្វដូចអង្កាពីដើមវិញទឹកវាអត់ទាន់ស្រកអញ្ចឹងទៅសត្វបោះមកជាប់នៅតាមនឹងឯងយើងអានេះនៅពេលខែវស្សាទឹកលិចក្បាលបាត់នេះស្ពាននៅពីក្រោមស្ពាននោះលិចឡើងដល់លើហ្នឹងអញ្ចឹងឥឡូវនេះខ្ញុំដូចថាឈរនៅក្រោមបាត់ river ហ្មងគេហៅបឋម river អ្នកទាំងអស់គ្នា
គេស្ទូត្រីយូរអត់ទាន់បានទេឬសូវបានតន្ទុងមួយពួកខ្ញុំក្រៅពេកនោះខ្ញុំរត់មកអង្គុយនៅលើថ្មក្រំស្វៀនអង្គុយនៅក្រំស្វៀននេះខ្យល់ត្រជាក់រហៀតរហៀតចាំពួកគេស្ទូត្រីយូរសូវត្រឡប់ទៅផ្ទះវិញហ្នឹងខលមកគេសិនមានត្រីអត់អត់អូ my god បងបងបងឯងធ្វើម៉េចមកខាងនេះអូយមកមកព្រឹកអូយនេះត្រីខាតហ្វីសនេះណែនេះបងទីចូលក្លុកនេះហ៎បងនេះអូប៉ាញ៉ាលីប៉ាញ៉ាលីនេះអូយដាក់ថាឃើញថាវាទីរបស់ខ្ញុំឡើងអស់លីយ៉ាអូវ៉ាវវ៉ាវនេះណាសូវនេះ blue blue card នេះវ៉ាវអូយយ៉ាហ្នឹងហ៎វ៉ាវបងនេះដាក់ក្នុងក្លុកនេះបងយូរដាក់ក្នុងក្លុកហ្នឹងអូ my god វ៉ាវនេះមកហើយនេះហ្នឹងបងផលាទីឡើងបាក់ស្ទូចយកឡើងខ្លួនចាំយកវាអត់ពេកនេះហ្នឹងបងបងផលាយ prefer ទៅទៀតហើយមែននេះនេះនេះនៅក្នុងនោះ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 ជីហាបោះក្រងឲ្យម៉ាមីកូននេះនេះពងសែងងៅហៅនេះកូននេះមើលត្រីបោះក្រងមកនេះ You want to put it in there first? The bag behind you. Oh, Jay. Yeah. That rice bag. Wow, bong. Hard work pay off. Yeah. ព្រួយគេឈប់អំទុញ៉ៃញ៉ៃហ៎ Yeah, yeah. Yeah. ចាំដល់មកព្រឹកខ្ញុំក្តៅឡើងដោះអាក្បាលនេះចេញដោះដោយកអាសន្ទុមួយទៀតបងជួយអាក្បាលខ្ញុំតិចមកខ្ញុំមានអាគិតទីដែដងមន់មកនេះមែននេះក្រៅនេះរ៉េនេះនេះហ៎អត់ទៅផ្លោមមិនមែនដងហ៎នេះក៏នេះហ៎Oh, you talking about bae dong? Yeah. Ngư khơi tha gear sert. Nó chẳng khăm mà tính à gear sert. Yeah. Yeah. Bae dong vi sruo hay vi. Khơi tha cóh ta. Vi rưng chieng tha tí. Vi tăng cáp bông. Ta cáp ơ. Ba ba trộm nó khơi. Okay, chụp sân bông chụp chụp. Ao. Cái bạc mấy nè hả?អីធ្វើមកចេះផាឡាអីមកស្ទុយស្ទុយបងទៅណានេះហ៎បើមកតាណាបងស្មានទេហ្នឹងមិនឯងក៏ចង់ខ្សែចង់អីហ៎កូនខ្ញុំមកចេះដូរអាខ្ញុំមកដល់បងឯងស្ទុយបានតែម្ដងវត្តនុយឯងវត្តដល់ស្ទុយអីគេឈ្រឹមហ៎ក្បាលពួកបែកគីមបាយអេតណាកដោបានណា You want to put in there right now? អត់ចង់ប្រោះឲ្យវារស់សិនយ៉ាឲ្យវារស់សិនយ៉ាយ៉ា Let him live for ចាំពេលយើងទៅសិនអត់ទេមកទៅណាទេទៅណាទេវ៉ាកៅឆាយមុនគេអត់វាអត់ទៅណាទេវានៅនេះឯងនេះតោះអ្នកសិក្សាមកមីយោវ៉ាបាស្ទីនេះគេនេះស្រឹមអូនេះស្ទីនេះស្រឹមនេះស្អាតអូមអ្នកដាក់ទូនេះស្អាតអូនេះកណេះចង់អានេះនេះគេទៅពេកអត់យ៉ានេះផ្លែណានៅនេះនេះផ្លែដល់នេះឈប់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 មកអូមកហត់បានមួយ I happened to show up when they caught one Oh my goodness ឯងគូនេះមកដល់ថៃស៊ីហើយលើបងផ្លាខ្ញុំអត់ទៅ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 អូ my god ហានេះឲ្យរៀងហា
ហើយថាខ្ញុំថាក្តៅពេកវាមិនហូបទេវាក្តៅពេកដឹងអញ្ចឹងយើងមករៀងរសៀលទៅបោះទៅមកលំព្រោះងាប់ដឹងសោះសោះស្គូងាប់ទៅដឹងអូអានេះអានេះកូនកាត់អានេះកូនកាត់មែនណាអានេះអានេះ blue អានេះហួយបាទឲ្យលើ blue catfish អា blue អត់ឆ្អាបណាស់ខ្ញុំចូលចិត្ត blue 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 ឆ្ងាញ់ហ៎វ៉ាវ look at that លើកមុនយើងស្ទូចត្រីម៉ែក៏ like យកទៅវិញអត់អស់បាក់ទូចបោះចូលក្នុងទឹកវិញណាអឺបាទឥឡូវដល់ម៉ោងពេលវេលាវាស៊ីហើយកំពុងតែស៊ីយាយ2 3នាក់ហ្នឹងមកកើមកើមរុយហ្នឹងណាក្បាលត្រីក្បាលមកសន្ទីយាយឯងអីយ៉ាអូយ៉ាតិចតិចកន្លែងក្លុកយើងដាក់ត្រីយើងនៅពេលយើងទៅផ្ទះយើងចាប់ដាក់បើយើងដាក់ថងយើងឥឡូវខ្លាចវាស្អុយខ្លាចវាងាប់យ៉ាវ៉ា be careful អូខ្លាញ់ឯងខោយូ the string is too short you have to get the just put it right in front of you he said don't have to throw no in the bait now oh the bait is out here you man come on to you the best see ខ្ញុំថាឲ្យខ្ញុំមកនិយាយតែស្មោះទូចបើទូចមិនបានមកនឹងគ្មានណាបានត្រីញ៉ាំឯលោក look at this wow ឃើញបានមួយទូចបានអស់ពីរខ្ញុំថតមកដល់ថតខ្ញុំអូខេអូខេមកមកមកថតខ្ញុំនឹងត្រីណាណា No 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 you អូធ្ងន់មែន You hold it Oh my god it's big Yeah អូអានេះអូយនេះស្រីស្អាតចាប់បានត្រីអ្ហ៎ត្រីអូយអូយ my goodness លេបណែណែខ្ញុំទៅខាងនេះមើលឃើញប្លាក្នុងទឹកប្លាក់បែរណែយេអានេះបែរមុខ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 យេអូនេះណែប៉ះឆ្ងាញ់ខ្លាំងឃើញតែនេះស្ទូចតរបានប៉ះចាំប្តីរស់ចាំកូនរស់វ៉ាវនោះនោះកំដាស់ក្នុងហ្នឹងដាស់ក្នុងកងក៏ដែរហ្នឹងឲ្យទូចដាស់ដាក់ក្នុងកងហើយវ៉ាវអូយល្អដល់ហើយវ៉ាវយើងធ្វើត្រៀលវាយ៉ាប៉ុន្តែពេលអូនឯងទៅដល់ផ្ទះកាត់កន្ទុយពហូដាក់ប្រឈរចឹងផោអុយអីឈាមវាចាញ់អស់យ៉ា and then you prepare ខ្ញុំលាងអំបិលបងពេលខ្ញុំធ្វើវាស្អាតហើយខ្ញុំលាងអំបិលចឹងហ៎អូខេស្អីគេដាក់ចោលនឹងសិនទៅ just let it go yeah let go in there yeah tonight មិនបាច់បើកធំទេបាទមិនបាច់បើកធំឲ្យទូចាប់ច្រកចូលមកឡានចតនៅណានៅចតតែជិតគ្នាណាខ្ញុំចតឡានមកឯងអូទៅដល់ឃើញកន្លែង space ឡងតែនិយាយថាឡានអូនឯងមួយទៀតនៅផ្ទះទូយផ្ទះបងទូយឯងព្រឹកមិញគាត់ទៅជួយហ្នឹងអូខេអូខេនោះមកទៀតមកទៅណាអានេះ Why we live at Tuya? Yeah.បងចាំខ្ញុំទៅដល់ទីកាត់វិញនឹងຕົកអូខេខ្ញុំដាក់ខ្សែឲ្យចេញស្រួលដល់ណាមួយកាត់វិញយកនោះកាត់យកក្បတ်កាត់យា put inside អ
Wow, I need to leave mong tu. I don't know if you know shrimp. No shrimp. Oh. Jam pe nyom ni nyom chkam yo. Ta vi ngop hai ba che ra. Oh. Anai jeung ta. Hai mơ ye pai nang yop ni ka khang tiet ot. គេថាឯងមិនទាន់ផាកទៅអីណាអីទៅ camping មិនទាន់ផាកទេផាកទៅ camping ផាកស្អីទៅដេកមួយយប់ពីរហ្នឹងបងពាក់សំដៃបងហាក់មុខដែរវ៉ាវវ៉ាវអូហ៎អោបអោបអោបតាមអីតានេះអានេះកន្លែងបងតាឡើយបានហើយបានហើយកុំឲ្យបារីតើល្ងាចបងគេឲ្យពីងជាមក3ទៀតចូលយ៉ាអញ្ចឹងទៅយើងខណៈទៅ early check in late ហ្នឹងឯងចេះប្រាប់បងស្រីឯងបងទៅយើងទៅទីហៅប៉ណ្ណឹងអូខេអូខេខឹងហេជួតមកឯងអាហ្នឹងតាំងពីជាង10ឆ្នាំមុនថ្ងៃណាស្ទូចមួយថ្ងៃបាន3ហ្នឹងឯងឥឡូវយកមកលាងទឹកស្អាតដាក់ដុតហ្នឹងមកហូបយើងស្អីគេបងគេហៅអីគេដុតទឹកប្រហុកនំបញ្ចុកសៀមរៀបបងយួនសៀមរៀបទៅទីលួតែតែខ្ញុំនៅដល់អាយទៀតហ្នឹងហេអាទឹកហុកនំបញ្ចុកហ្នឹងគេញ៉ាំមួយត្រីអីក៏បានដែរមែនណាបងតបបានត្រី catfish ឬក៏ត្រីដៃអញ្ចឹងឯងទៀតអូយត្រូវពឹកញ៉ាំត្រីដៃអូអញ្ចឹងត្រីដៃទៅនៅអាមរិកនេះគឺគួរប្រើត្រី catfish អូវ៉ាវ this is perfect wow same size មើលត្រីហ្នឹងខ្ញុំថតតែពេលកំពុងដាក់ក្នុង oven ដល់ពេលឥឡូវឃ្លៀនពេកឲ្យផ្លិចថតចាឥឡូវសោះឆ្អឹងត្រី3ហ្នឹងអស់លីងទឹកប្រហុកនំបញ្ចុកស្រុកខ្មែរយេ Happy birthday Merry Christmas មែនទេចូលប៉ះបានជោគជ័យមកតែស្អីអឺមកណាកៅវាសុខទៀតមកណាប៉ុនប្រលបងបានតែនឹងរួចចុងក្រោយទៅដាក់មកឆ្ងាញ់មែនតើនេះគេហៅថានំបញ្ចុកទឹកប្រហុកហ្នឹងញ៉ាំនំបញ្ចុកទឹកប្រហុកសុកសៀមរៀបចាឈ្ងុយឆ្ងាញ់ខ្មៅហើយចាអឺហ៎តែឡើយហូបមិនមកឡើយមកចាក់ទៅអ្នកសៀមរៀបហើយតាមមួយអូជីបាហោមកហើយអូជីបាហោមកស្រុកម៉ែមកហើយចាំទីមកហើយបាហោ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 មកហើយម៉ែខ្លាទៅធ្វើជាកបាហោមកហើយណាតែបាហោមកទៅធ្វើជាកបាហោមកហើយជាកបាហោមកយ៉ាចាំយ៉ាចាំទៅបងអានបាហោមកកែកែកុំនៃទៅកានណាមកកែពីនេះទៅណាណាគេដាក់ឡាយណាគេជួយមកហើយយកនេះមកមកយាយទេចាខំទៅទីបបាទូខំមិនអត់ទៅហាតយូតយូបានតើបើទៅទៅហ៎បាយទៅយាយចាំថ្ងៃមុនឯណាហាហ៎គេហៅយូអានឹងគាត់មិនតែហៅទេខំហ៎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